ជួយសេឲ្យដឹងដល់សម្ដេចផងកុមារីអច្ឆរិយៈកម្ពុជាជុំច័ន្ទស្រីនិចគិតលេខលឿនជាងម៉ាស៊ីនគិតលេខជាប់លេខ2ទូទាំងពិភពលោកការពីពេលថ្មីថ្មីនេះបានកើតឡើងនឹងការភ្ញាក់ផ្អើលយ៉ាងខ្លាំងដោយសារតែកុមារីម្នាក់ដែលមានឈ្មោះថាជុំច័ន្ទស្រីនិចគាត់បានឡើងទៅបង្ហាញសមត្ថភាពនៅប៉ុស្តិ៍ត្រួតត្រាមួយនៅក្នុងស្រុកហើយគាត់ចង់បង្ហាញសមត្ថភាពរបស់គាត់ថាគាត់អាចគិតលេខលឿនខ្លាំងជាងម៉ាស៊ីនគិតលេខទៅទៀតជាក់ស្ដែងកុមារីជុំស្រីនិចមានវ័យទើបតែ8ឆ្នាំបានធ្វើការបង្ហាញនៅសមត្ថភាពគិតលេខចេញពីការគិតរបស់ខ្លួនយ៉ាងឆាប់រហ័សក្នុងប្រមាណវិធីបូកនិងដកជាង20ជាន់យ៉ាងលឿនដោយគ្មានអ្នកណានឹកស្មានដល់និងមានស្ទាត់ជំនាញខ្លាំងណាស់ហើយអ្នកចុចគិតលេខដោយម៉ាស៊ីនគិតលេខនោះក៏ចុចមិនចង់ទាន់ឡើយកាន់តែពិសេសជាងនេះទៅទៀតនោះគឺក្មេងស្រីតូចដែលមានសមត្ថភាពខ្លាំងអ្នកស្មានម្ដងនេះក៏ធ្លាប់ទៅប្រកួតនៅតៃវ៉ាន់ដោយទទួលបានជ័យលាភីសម្រាប់ប្រទេសខាងគិតលេខលឿនជាងម៉ាស៊ីនគិតលេខគឺជាប់ចំណាត់ថ្នាក់លេខ2ទូទាំងពិភពលោកទៀតផងបន្ទាប់ពីបង្ហាញសមត្ថភាពរួចមកប្អូនស្រីបានទទួលការគាំទ្រខ្លាំងពីសំណាក់បងប្អូនទស្សនិកជនទាំងក្នុងនិងក្រៅស្រុកព្រោះគេគិតថាប្អូនអាចប្រើប្រាស់ខួរក្បាលបានយ៉ាងឆាប់រហ័សនិងលឿនបំផុតទាំងដែលមនុស្សធំនិងចាស់មួយចំនួនមិនអាចធ្វើដូចជាប្អូនស្រីឡើយបាននេះគឺជារូបភាពដែលបានបង្ហាញដោយលោកជុំរីណូជាអ្នកកាន់ម៉ាស៊ីនគិតលេខចំណែកឯប្អូនស្រីជាអ្នកគិតដោយប្រើខួរក្បាលដោយមានពិធីករជាអ្នកហៅលេខឲ្យនៅទីបំផុតលោកជុំរីណូចុចលេខមិនទាន់ហើយក៏បូកមិនចេញនោះដែរចំណែកឯប្អូនស្រីដោយប្រើប្រាស់ខួរក្បាលក្នុងការបូកលេខគឺបូកចេញបើមិនខុសនោះទេបាទដូច្នេះសម្រាប់ព័ត៌មាននេះផងដែរខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel Star News